បាទជំរាបសួរមិត្តអ្នកសិក្សាទាំងអស់គ្នាឥឡូវនេះយើងត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងវីដេអូថ្មីដែលវីដេអូនេះខ្ញុំបានរៀបរៀងឡើងស្ដីអំពីស្ថាប័នប្រសង់និងរដ្ឋនៅក្នុងប្រទេសកម្ពុជារបស់យើងបាទជាងកលេចមើលរូបភាពនេះសិនមករូបភាពនេះគឺជាព្រះវិហារដ៏ធំស្កឹមស្កៃបាទនេះមិនមែនជាសម័យបុរាណទេបាទគឺសម័យបច្ចុប្បន្ននេះតែម្ដងបាទតែខ្ញុំដាក់បង្ហាញជូនហើយរូបខាងនេះគឺជាប្រសង់បាទជារូបរបស់ប្រសង់ខ្មែរដែរហើយក៏មិនស្ថិតនៅក្នុងសម័យបុរាណដែរគឺសុទ្ធតែសម័យបច្ចុប្បន្ននេះបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងនឹងផ្ដោតសំខាន់ទៅលើស្ថាប័នប្រសង់ហើយនឹងរដ្ឋបាទឥឡូវនេះយើងកុំឲ្យខាតពេលយូរយើងសិក្សាទៅទាំងអស់គ្នាទាំងដោះបាទនៅក្នុងវីដេអូនេះគឺយើងផ្ដោតសំខាន់ទៅលើ4ចំណុចសំខាន់សំខាន់ទី1គឺកំណើតពុទ្ធសាសនាថេរវាទនៅកម្ពុជាទី2ពុទ្ធសាសនានៅកម្ពុជាក្រោយសង្គ្រាមឆ្នាំ1979ទី3រចនាសម្ព័ន្ធរបស់ព្រះសង្ឃហើយនៅទី4ការគ្រប់គ្រងស្ថាប័នសាសនាដោយរាជរដ្ឋាភិបាលបាទអញ្ចឹងយើងនឹងសិក្សាជុំវិញមេតិកាទាំង4នេះបាទដូចតទៅអញ្ចឹងទី1គឺយើងផ្ដោតសំខាន់ទៅលើដើមកំណើតរបស់ពុទ្ធសាសនាថេរវាទនៅកម្ពុជាបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ជូនដល់មិត្តអ្នកសិក្សាតិចតទៅទៅនឹងពាក្យថាថេរវាទកន្លែងនេះគឺស្មើនឹងពាក្យថាហីនយានបាទបាទស្មើនឹងពាក្យថាហីនយានបាទអញ្ចឹងមែនតើទៅនៅក្នុងពុទ្ធសាសនាគឺយើងបែងចែកជា2និកាយសំខាន់សំខាន់គឺនិកាយហីនយានដែលយើងហៅម្យ៉ាងទៀតថាជាថេរវាទហ្នឹងឯងហើយមួយទៀតគឺពុទ្ធសាសនានិកាយមហាយានបាទអញ្ចឹងយើងនឹងសិក្សាទៅបងប្អូនគ្នាប្រទេសកម្ពុជាបានទទួលយកពុទ្ធសាសនាថេរវាទឬក៏ហីនយានហ្នឹងតាំងពីពុទ្ធសតវត្សទី3នៃពុទ្ធសករាជបាទអញ្ចឹងមានន័យថាពុទ្ធសាសនាហីនយានឬក៏ថេរវាទហ្នឹងបានចូលមកក្នុងកម្ពុជាយើងនៅសតវត្សទី3នៃពុទ្ធសករាជឬក៏យើងអាចមកហៅម្យ៉ាងទៀតថានៅសតវត្សទី3មុនគ្រិស្តសករាជឬ234ឆ្នាំមុនគ្រិស្តសករាជបាទសូមបញ្ជាក់ជូនចឹងតែផ្សព្វផ្សាយមកក្នុងប្រទេសកម្ពុជាយើងក្នុងទម្រង់ជានិកាយហីនយានបាទទន្ទឹមនឹងវត្តមាននៃព្រះពុទ្ធសាសនាថេរវាទគេឃើញមានវត្តអារាមនៃពុទ្ធសាសនាមហាយាននៅក្នុងសង្គមខ្មែរតាំងពីដើមរៀងមកដែរបាទអញ្ចឹងពុទ្ធសាសនាមហាយានក៏មានវត្តមាននៅលើទឹកដីកម្ពុជាដែរប៉ុន្តែគ្រាន់តែមិនទាន់បញ្ជាក់កបឆែតបាទតាមរយៈប្រវត្តិសាស្ត្រខ្មែរគេសង្កេតឃើញពុទ្ធសាសនាថេរវាទមានការលូតលាស់ជាងពុទ្ធសាសនាមហាយានតាំងពីដើមរហូតមកដល់បច្ចុប្បន្នលើកលែងតែចុងសតវត្សទី12ដល់ដើមសតវត្សទី13ក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ដែលព្រះអង្គគោរពពុទ្ធសាសនាមហាយាន
បាទជឹងមែនតែនទៅតាមរយៈវីដេអូដែលមុនខ្ញុំបានជម្រាបជូនហើយថាពុទ្ធសាសនាមហាយានគឺមានវត្តមាននៅលើទឹកដីខ្មែរយើងបាទហើយវិជ្ជចម្រើនខ្លាំងគឺនៅក្នុងរជ្ជកាលរបស់ព្រះបាទជាមន្តី7ហ្នឹងឯងបាទនេះបើតាមបាទតាមរយៈប្រវត្តិសាស្ត្រខ្មែរដែលគេមាននៅលើចារាសាលាចារឹកបាទនៅកម្ពុជាក្រោមហើយនឹងនៅខេត្តសៀមរាបបាទសូមជជួលអញ្ចឹងឥឡូវនេះយើងដល់ទី2គឺពុទ្ធសាសនានៅកម្ពុជាក្រោយសង្គ្រាមឆ្នាំ1979បាទអញ្ចឹងចង់រំលឹកជូនទៅដល់មនអ្នកសិក្សាថាកម្ពុជាយើងគឺទទួលរងនៅសង្គ្រាមស៊ីវិលបាទជាច្រើនឆ្នាំហើយក្នុងពេលនោះគឺធ្វើឲ្យពុទ្ធសាសនាមានការថមថយនិងបាត់សាបសូន្យបាទដោយសារតែសង្គ្រាមនេះឯងបាទអញ្ចឹងយើងនឹងសិក្សាទៅទាំងអស់គ្នានៅក្នុងសម័យឯករាជ្យឆ្នាំ1853ដល់1869ពុទ្ធសាសនាក៏ជួបប្រទះនៅវិបត្តិដោយសារប្រទេសកម្ពុជាធ្លាក់ចូលក្នុងភ្លុកភ្លឺសង្គ្រាមនៅឆ្នាំ1870ហើយបន្តរហូតដល់ឆ្នាំ1875និងរឹតតែធ្ងន់ធ្ងរទៅទៀតគឺនៅពេលដែលប្រទេសខ្មែរស្ថិតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបាទតែយើងហៅឈ្មោះថារបបប៉ុលពតចន្លោះឆ្នាំ1975ដល់79តែគ្រានោះសេរីភាពនៃការគ្រប់ជំនឿសាសនាត្រូវបានលុបបំបាត់ចោលទាំងស្រុងវត្តអារាមត្រូវបានគេយកធ្វើជាជំរុកដាក់ស្រូវទ្រុងជ្រូកឃ្លាំងសម្ភារៈឬមន្ទីរឃុំឃាំងមនុស្សជាដើមបាទអញ្ចឹងយើងក៏លេចមើលទៅថាក្រោយពីកម្ពុជាទទួលបានឯករាជ្យនៅឆ្នាំ1953មកគឺយើងមិនបានស្រាក់ស្រាននោះទេបាទយើងនៅតែធ្លាក់ចូលក្នុងសង្គ្រាមបាទសង្គ្រាមស៊ីវិលហ្នឹងឯងបាទជាពិសេសគឺស្ថិតនៅចន្លោះឆ្នាំ1975បាទ79បាទដែលខ្មែរយើងជួបវឹកវរខ្លាំងមែនទែនហើយសម័យប៉ុលពតបាទធ្វើឲ្យសេរីភាពនៃជំនឿសាសនាហើយជាពិសេសគឺវត្តអារាមត្រូវបានបិទបាទត្រូវបានបិទហើយគេយកទៅដាក់ស្រូវដាក់ឃ្លាំងសម្ភារៈជាដើមបាទជាគឺបាត់បង់ហើយពុទ្ធសាសនានៅក្នុងចន្លោះឆ្នាំ75ដល់79ហ្នឹងគឺលែងមានពុទ្ធសាសនាទេថានៅកម្ពុជាឥឡូវយើងនិយាយអំពីការស្ដារពុទ្ធសាសនាវិញបាទអញ្ចឹងក្រោយសង្គ្រាមទៅបាទគឺយើងស្ដារមានដំណាក់កាលស្ដារបាទគឺចាប់ពីឆ្នាំ1979ក្រោយសង្គ្រាមស៊ីវិលរបស់យើងគឺចាប់ដើមស្ដារពុទ្ធសាសនាវិញបាទឥឡូវយើងមើលដំណាក់កាលនីមួយៗដូចតទៅដំណាក់កាលទី1សាធារណរដ្ឋប្រជាមានិតកម្ពុជាមានន័យថាយើងរាប់ពី1979ដល់89បាទ10ឆ្នាំពុទ្ធសាសនាត្រូវបានរស់ឡើងវិញតាមរយៈការរៀបចំជួសជុលការសាងសង់ព្រះវិហារកុដិវត្តអារាមគម្ពីរដីកាក្បួនច្បាប់ធម៌វិន័យនៃពុទ្ធសាសនាផ្សេងៗត្រូវបានអនុញ្ញាតឲ្យបោះពុម្ពឡើងវិញបាទនឹងជាភពសម្ដែងហើយដែលក្រោយសង្គ្រាមស៊ីវិលសម័យប៉ុលពតគឺយើងចាប់ផ្ដើមធ្វើការសាងសង់ជួសជុលព្រះវិហារកុដិវត្តអារាមឯជាដើមហើយជាពិសេសគឺតកតងទៅនឹងសង់ហើយនឹងគម្ពីរគឺត្រូវបានបាទរកឡើងវិញបាទកសាងវិញ
នៅក្នុងដំណាក់កាលទី2សម័យរដ្ឋកម្ពុជានៅឆ្នាំ1990ដល់93រដ្ឋធម្មនុញ្ញកំណត់ថាពុទ្ធសាសនាជាសាសនារបស់រដ្ឋបាទអញ្ចឹងនៅក្នុងដំណាក់កាលទី2នេះគឺយើងបន្តពីដំណាក់កាលទី1ហើយក៏ជាដំណាក់កាលមួយដែលពុទ្ធសាសនាត្រូវបានលើកតម្កើងជាពិសេសគឺនៅក្នុងរដ្ឋធម្មនុញ្ញនៃកម្ពុជាក៏បានកំណត់ថាពុទ្ធសាសនាជាសាសនារបស់រដ្ឋដែលប្រជាជន90ទៅ95%គោរពពុទ្ធសាសនាបាទប្រជាជនមានសិទ្ធិសេរីភាពខាងជំនឿសាសនាកាន់តែទូលំទូលាយមានយុវជនបានជួលសាងផ្នួសកាន់ឡើងជាពិសេសជួលកសាងព្រះវិហារវត្តអារាមក៏មានកាន់តែច្រើនឡើងបាទអញ្ចឹងចន្លោះឆ្នាំ90ដល់93នេះគឺយើងឃើញថាពុទ្ធសាសនាគឺចាប់ផ្ដើមកសាងកកឡើងវិញយ៉ាងរីកចម្រើនលូតលាស់ហើយល្អមែនទែនបាទជួលបានច្រើនហើយនៅក្នុងដំណាក់កាលទី2នេះឥឡូវយើងមើលដំណាក់កាលទី3បាទអញ្ចឹងចាប់ពីក្រោយឆ្នាំ1993មកមានតែក្រោយពីការបោះឆ្នោតសកលបោះឆ្នោតជាតិមករហូតដល់បច្ចុប្បន្ននេះការបង្កើតឡើងវិញនៃរដ្ឋធម្មនុញ្ញនៃប្រជាកម្ពុជាទី2បាទបើកទូលាយពីការអភិវឌ្ឍវិស័យជំនឿសាសនានៅចន្លោះឆ្នាំ94ដល់95វត្តទាំងអស់មានចំនួន3271វត្តបាទអញ្ចឹងហើយព្រះសង្ឃក៏មានចំនួន4916អង្គបាទចន្លោះឆ្នាំ2003-2004គេឃើញចំនួនវត្តអារាមមានការកើនឡើងរហូតទៅដល់4060ហើយព្រះសង្ឃវិញគឺមានការកើនឡើងច្រើនគួរឲ្យកត់សម្គាល់រហូតទៅដល់59,738អង្គបាទនេះគឺជាស្ថិតិនៅក្នុងចន្លោះឆ្នាំ2003-2004បាទយើងឃើញថាដំណាក់កាលនីមួយៗបាទនៃការកសាងឬក៏ការស្ដារនៃពុទ្ធសាសនាឡើងវិញនៅកម្ពុជាគឺមានដំណាក់កាលបាទបែបហ្នឹងបាទហើយយើងមកដល់បច្ចុប្បន្ននេះគឺពុទ្ធសាសនាក៏មានការរីកចម្រើនខ្លាំងហើយជាពិសេសគឺមានការលើកស្ទួយឬកើនពីរដ្ឋាភិបាលដូចដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាកម្ពុជាអញ្ចឹងគឺពុទ្ធសាសនាជាសាសនារបស់រដ្ឋមានន័យថាប្រជាពលរដ្ឋភាគច្រើន90-95%គឺគោរពពុទ្ធសាសនាបាទឥឡូវនេះយើងមើលកម្រងរូបភាពបុរាណបាទនេះរូបភាពបុរាណហើយរូបភាពនេះគឺនៅបាត់ដំបងបាទសុភជាជូនណាគឺជាវត្តបុរាណមួយហើយបាទមានចេតិយនិងមានវត្តបាទហើយនេះគឺជារូបភាពមួយទៀតដែរបាទដែលបន្សល់ទុកបាទពីសម័យបុរាណមកបាទដែលគេយកទៅដាក់ជាឃ្លាំងសម្ភារៈបាទបាទនេះគឺជាវត្តនៅក្នុងសម័យបុរាណហើយបាទមានព្រះសង្ឃហើយមានព្រះបដិមាពុទ្ធបាទរូបបដិមាហើយមានប្រជាពលរដ្ឋបាទច្រើននៅក្នុងព្រះវិហារបាទហើយសូមបញ្ជាក់ជូនថារូបភាពវត្តនៅក្នុងសម័យបុរាណគឺពិបាកក្នុងការរកណាស់បាទនៅក្នុងអ៊ីនធឺណិតដូចជាពិបាករកបាទសូមបញ្ជាក់ជូនអញ្ចឹងហើយនេះគ្រាន់តែជារូបភាពខ្លះៗដែលចង់បង្ហាញជូនមិនអ្នកសិក្សាទេបាទឥឡូវយើងមើលរចនាសម្ព័ន្ធរបស់ប្រសពក្នុងកម្ពុជាយើងសម័យបច្ចុប្បន្នណា
នៅក្នុងពុទ្ធសាសនាថេរវាទកហិនយានចែកចេញជាពីរនិកាយគឺមហានិកាយនិងគណៈធម្មយុត្តិកនិកាយសូមបញ្ជាក់ជូនកន្លែងនេះគឺតកតនឹងកំណត់សម្គាល់ប្រសង់តិចបាទអញ្ចឹងប្រសង់នៅក្នុងប្រទេសខ្មែរយើងដែលគេសង្កត់ធ្ងន់នោះគឺឃើញមានពីរប្រភេទនិងសំខាន់មហានិកាយគឺមានន័យថាភាគច្រើននៃប្រសង់នៅកម្ពុជាគឺជាឋិតនៅក្នុងនិកាយគណៈមហានិកាយនេះបាទដែលភាគច្រើនគឺប្រសង់ដែលក្រងស្បង់ជីវរបាពោក្លឹមបាយពលលឿងឯងបាទពលលឿងបាទហើយចំណែកប្រសង់ធម្មយុត្តិកនិកាយវិញគឺដូចជាក្លឹមខ្មៅបាទភាគច្រើនបាទសូមបញ្ជាក់ជូនណាហើយតកតងទៅនឹងវិន័យគឺខាងគណៈធម្មយុត្តិកនិកាយមានវិន័យតឹងតែងបាទតឹងតែងច្រើនជាងគណៈមហានិកាយសូមបញ្ជាក់ជូនអញ្ចឹងបាទវត្តធម្មយុត្តិនេះបាទវត្តធម្មយុត្តិគឺមានចំនួនតិចជាងវត្តមហានិកាយសូមបញ្ជាក់ជូនអញ្ចឹងតែត្រូវមានប្រសង់នាយកផ្ទាល់ខ្លួនបាទអញ្ចឹងមានប្រសង់នាយកព្រះសង្ឃនិយោខាងគណៈមហានិកាយមានឋានន្តរស័ក្តិជាសម្តេចព្រះមហាសុមិធាធិបតីឯព្រះសង្ឃនិយោខាងគណៈធម្មយុត្តិកនិកាយមានឋានៈជាមានឋានន្តរស័ក្តិជាសម្តេចព្រះសុគន្ធាធិបតីបាទអញ្ចឹងគឺបែងចែកច្បាស់មែនទែនបាទព្រះសង្ឃនាយកទាំងពីរអង្គនេះមាននីតិគ្រប់គ្រងព្រះសង្ឃនៅទូទាំងប្រទេសទៅតាមគណៈដែលខ្លួនដោយខ្លួនពីគ្នាពុំបានចូលរួមជាមួយគ្នាទេបាទអញ្ចឹងមានន័យថាបើសិនជាព្រះសង្ឃនាយកខាងមហានិកាយគឺគ្រប់គ្រងព្រះសង្ឃខាងមហានិកាយជំនែកឯព្រះសង្ឃនាយកខាងធម្មយុត្តិកនិកាយគឺគ្រប់គ្រងព្រះសង្ឃខាងធម្មយុត្តិបាទអស់ដូចគ្នាឥឡូវយើងមើលរចនាសម្ព័ន្ធជាទូទៅទី1គឺគណៈសង្ឃនាយកនឹងឯងជាមន្ត្រីជាន់ខ្ពស់ទទួលភារកិច្ចដឹកនាំនិងគ្រប់គ្រងការងារពុទ្ធសាសនានៅក្នុងប្រទេសនិងមានទំនាក់ទំនងការងារសាសនាក្រៅប្រទេសហើយមានទីតការកណ្ដាលនៅរាជធានីភ្នំពេញបាទអញ្ចឹងសង្ឃនាយកទាំងពីរប្រភេទមិញហ្នឹងគឺទាំងមហានិកាយទាំងធម្មយុត្តិកនិកាយបាទអធិបតីរងទី1មានសមណស័ក្តិជាព្រះពុទ្ធវង្សដល់ពេលអធិបតីរងទី2ជាព្រះមង្គលទេពិចារបាទហើយសម្រាប់សមាជិកគណៈសង្ឃនាយកមាន5រូបបំពេញការងារជំនាញដែលឡែកពីគ្នាក្នុងការចូលរួមចំណាយបំផុសនិងជំរុញសិក្សាធិការបាទការសិក្សាឥឡូវយើងមើលមន្ត្រីសង្ឃមូលដ្ឋានបាទនៅតាមរាជធានីខេត្តមានមេគុណនិងនៅស្រុកខណ្ឌមានប្រសង់ជាអនុគុណរីឯព្រះសុបុជាអ្នកកាន់កាប់បញ្ជីឯកសារកន្លែងនេះគឺព្រះសុបុនេះយើងអាចនិយាយថាព្រះលេខាបាទការគ្រប់គ្រងវត្តនីមួយៗគឺមានចៅអធិការដែលមានគ្រូសូត្រស្ដាប់និងគ្រូសូត្រឆ្វេងជាចៅអធិការរងបាទសូមបញ្ជាក់ជូនណានេះគឺមន្ត្រីសង្ឃមូលដ្ឋានដែលមូលដ្ឋានគឺរាប់ពីថ្នាក់ខេត្តចុះក្រោមមកហើយ
បើគណៈសង្ឃយុគឺនៅភ្នំពេញសូមបញ្ជាក់ជូនឥឡូវយើងដល់ក្រោមគឺគណៈកម្មការវត្តនៅគ្រប់វត្តទាំងអស់មានគណៈកម្មការវត្តភេទជីក្រហមមានចំនួនតិចឬច្រើនទៅតាមវត្តធំឬតូចគណៈកម្មការវត្តត្រូវបានជ្រើសរើសដោយបੰដាពុទ្ធសាសពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាមោះមុតក្នុងពុទ្ធសាសនានិងស្ម័គ្រចិត្តជួយឧបត្ថម្ភវត្តអារាមគណៈកម្មការនេះត្រូវបានចាត់តាំងឡើងតាមរយៈការបោះឆ្នោតទៅពុទ្ធបរិស័ទចំណុះជើងវត្តហើយមានអនុញ្ញាតរយៈពេល2ឆ្នាំបាទនេះជាគោលការណ៍បាទសូមជជែកសូមជម្រាបជូនថាជាគោលការណ៍គណៈកម្មការវត្តគឺមានធារៈវេលាចំនួន2ឆ្នាំដែលត្រូវធ្វើការបោះឆ្នោតម្ដងបាទទី3គឺតទៅនឹងការគ្រប់គ្រងស្ថាប័នបាទអញ្ចឹងនាយកដ្ឋានសាសនានៃជាសេនាធិការក្នុងការអនុវត្តគោលនយោបាយចំពោះសាសនាដូចក្នុងឆ្នាំ1992រដ្ឋាភិបាលបង្កើតមានក្រសួងធម្មការនិងសាសនាអញ្ចឹងក្រសួងធម្មការនិងសាសនារបស់ប្រទេសកម្ពុជាគឺបង្កើតឡើងនៅឆ្នាំ1992ដោយទទួលខុសត្រូវសំខាន់3សំខាន់ទី1គឺវិស័យធម្មការទី2គឺវិស័យពុទ្ធកសិក្សាទី3គឺវិស័យពុទ្ធសាសបណ្ឌិតបាទអញ្ចឹងមាន3ផ្នែកសំខាន់ហ្នឹងនេះខ្ញុំបញ្ជាក់តិចវិស័យធម្មការនេះតកតងទៅនឹងការគ្រប់គ្រងប្រសង់ហ្នឹងឯងបាទហ្នឹងឯងតកតងនឹងការគ្រប់គ្រងប្រសង់អាចារ្យហ្នឹងជាដើមហ្នឹងបុណ្យទានអីហ្នឹងគឺស្ថិតនៅក្នុងវិស័យធម្មការហើយចំពោះវិស័យពុទ្ធកសិក្សាជាមើលណាតកតងទៅនឹងការសិក្សារៀនសូត្ររបស់ប្រសង់បាទអញ្ចឹងមានតាំងពីថ្នាក់ត្រីថ្នាក់តូថ្នាក់ឯកអីនោះបាទពុទ្ធកបឋមសិក្សាពុទ្ធកអនុវិទ្យាល័យពុទ្ធកវិទ្យាល័យរហូតដល់ពុទ្ធកសកលវិទ្យាល័យបាទនេះគឺគ្រប់គ្រងផ្នែកពុទ្ធកសិក្សាហើយចំពោះវិស័យពុទ្ធសាសនាបណ្ឌិតវិញគឺមានន័យថាកន្លែងដែលបើរក្សាទុកនៅគម្ពីរក្បួនខ្នាតតាំងពីបុរាណមកបាទមានដូចជាសត្រាស្លឹករឹតអីជាដើមហ្នឹងគឺមាននៅក្នុងពុទ្ធសាសនាបណ្ឌិតនេះឯងបាទអ្នកសិក្សាស្រាវជ្រាវផ្នែកអក្សរសាស្ត្រអីហ្នឹងបាទគម្ពីរក្បួនសត្រាអីផ្សេងៗនេះគឺត្រូវរក្សានៅក្នុងពុទ្ធសាសនាបណ្ឌិតនេះបាទសូមបញ្ជាក់ជូនអញ្ចឹងបាទអញ្ចឹងយើងដល់ទីបញ្ចប់នៃមេរៀនរបស់យើងហើយបាទហើយមេរៀននេះគឺខ្ញុំដកចេញពីកិច្ចសភរបស់ក្រសួងរដ្ឋជួយនឹងកីឡារបស់ពុំឆ្នាំ2021បាទសភរសិទ្ធិប្រជាជនទី11បាទអញ្ចឹងមនសាសាអាចជើញទៅបើកសភរមើលបន្ថែមទៀតបាទឬក៏សិក្សាស្រាវជ្រាវតាមប្រព័ន្ធអ៊ីនធឺណិតក៏បានដែរបាទអញ្ចឹងមេរៀនរបស់យើងខ្លីៗបាទតកតងទៅនឹងស្ថាប័នប្រសង់ហើយនឹងរដ្ឋបងយើងបាទគឺឈានមកដល់ទីបញ្ចប់បាទមុននឹងបញ្ចប់សូមមនអ្នកសិក្សាទាំងអស់បាទជួយ Subscribe បាទ YouTube Channel ហើយនឹងសិក្សាវីដេអូនេះបាទមានត្រង់ចំណុចណាឆ្គាំឆ្គងអីសូមបាទអាច Comment សួរនៅខាងក្រោមវីដេអូបាទអញ្ចឹងចុងក្រោយសូមអរគុណសូមជម្រាបលា